រីម៉ាញហើយរីអោក្បាលអីស្អីអញតែយកមហូរចេញពីហាងពីចេញមហាមហា10ម៉ែត្ររីម៉ាញឲ្យចេញទៅទៀតណាឯងប្រញាប់ចឹងបន្តិចមីខ្លួនឯងអាបងកដោចយឲ្យប៉ះបើណាគីឡូស្រីណាអូនអឺទូមួនតិច ចង់និយាយថាខ្ញុំបានដាក់ location តាមវែវណែវហើយឥឡូវរករកឃើញរកដាក់មកតាមមើលតាមវែវណែវហ្នឹងណាតាម location ដែលខ្ញុំដាក់បើរកបានជិះមកយកបានក៏បានរកមិនបានក៏អត់ទៅអត់អីទេខ្ញុំឈប់ញ៉ាំឈប់អីទេ លើ20ដុល្លារឬក៏ដែលអ្នកអត់ស្គាល់ ដែលដាក់ស្គាល់បង OK តោះ ខ្ញុំបាទវិទ្យសូមអនុញ្ញាតដល់កាយប្រិយមិត្តដែលនិយមនឹងទស្សនាការផ្សាយផ្ទាល់របស់អង្គភាពសារព័ត៌មានចុយយ៉ា យល់យ៉ាងណាដែរចំពោះរសជាតិអាឡិចដងវីស្គី អារ៉េតងវីស្គីមានរសជាតិឈ្ងុយដូចគេអាំងត្រីស្រស់ខ្លាញ់ឈៀវឈៀវជាតិមក មិនដែរអូនខាងប្រុស អូយគាត់ស្អាតបងនិយាយទៅគាត់តែងខ្លួនចេញមកបែបម៉ែថែបខ្ញុំហ្មងឡើងស្វ័យហ្មងបង ពេញចិត្តត្រូវហ៎ ពេញចិត្តបង 100%